មកមើលលបទៀតហើយបងប្អូនកន្លែងព្រៃនេះគឺចូលបកងធំបងប្អូនប៉ុន្តែយើងលុបដាក់ទៅព្រៃជ្រៅដល់ពេលអញ្ចឹងចូលទៅមើលម្ដងម្ដងគឺវាពិបាកមានទាំងសម្រាប់អាស័យផងថែងផងដើមចេកផងហើយអាបកងវាចូលចិត្តនៅតាមព្រៃព្រៃអញ្ចឹងបងប្អូនតើលៀងរៀងដាក់ឆៅឆៅក្នុងព្រៃបានបានតនេះគឺបានបកងធំបងប្អូនមួយនេះខ្ទង់3ខាំតែដាច់ដៃមួយចំហៀងបាត់ហើយនៅសល់តែដៃមួយចំហៀងគាត់អត់ដឹងដែរតលើកមកបានឃើញនឹងស្ងើងដោយសារវាសម្រាមផងសម្រាមអាស័យផងច្រើនពេកនេះឲ្យអម្ចាន់អម្ចាន់គាត់ចាប់លោបបងប្អូនក្នុងលោបយើងដាក់ពោតពោតដុតពោតស្ងោអីចឹងទៅធំឈ្ងុយឈ្ងុយហ្នឹងវាចូលបងប្អូនធំយើងមើលនៅក្នុងទូរស័ព្ទចឹងឃើញតូចតែនៅក្រៅធំដល់កងបងប្អូនមួយចង់3ខាំបងប្អូនឥឡូវចាប់ផ្ដើមដាក់លោបហើយទៅមើលលោបមួយទៀតនៅកន្លែងនេះដែរក៏បានបកងមួយទៀតដែរបងប្អូនតែបកងយ៉ាងតូចអានេះលោបនៅសល់ពីឆ្នាំទៅបងប្អូនលោបធ្វើពីអាស័យឆ្នាំហ្នឹងយើងដាក់ដែកបងសាដែកដល់អញ្ចឹងរៀងវាតូចស្អាតល្អអញ្ចឹងបងប្អូនតែលោបនេះធំហ៎តើតលើកគ្នា2នាក់បានលើករួចឆ្នាំទៅយើងរៀនធ្វើដល់ពេលឆ្នាំនេះយើងធ្វើលោបច្រើនទៅធ្វើតូចតូចស្អាតស្រួលលើកតែឯងលោបនេះធំបងប្អូនហើយចូលថៃ1 10គីឡូក៏មិនទៅណាដែរលើកមកឃើញបកងមួយបងប្អូនតែទូចគ្រាន់យកមកទុកស្ងោឲ្យក្មេងៗថ្ងៃនេះបានបកង3ដែរបងប្អូនបាន3 4ដែរឲ្យតែខែទឹកឡើងយើងស្វោបកងតែខ្លាចតាពេលទឹកស្រកត្រីក៏ផាត់បកងក៏បាត់អញ្ចឹងបើទឹកវាចាប់បុកឡើងគឺស្វោត្រីហ្មងឥឡូវបងគាត់ចាប់ផ្ដើមអុំទៅមើលកន្លែងមួយទៀតណាអាកន្លែងមួយនេះក៏បានបកងដែរបងប្អូនតែបកងរៀងតូចតូចអញ្ចឹងបកងវាច្រើនវាចូលចិត្តនៅតាមអាស្មៅស្មៅអញ្ចឹងយប់យប់ឡើងវាឡើងមកគឺចូលឡូបងប្អូនតែបានរៀងតូចតូចតទឹកឡើងតិចទៀតដឹងតែបានរៀងធ្វើធ្វើហើយបងប្អូនឥឡូវចាប់ផ្ដើមលើបងប្អូននេះលោបថ្មីលោបថ្មីធ្វើពីដែកបងប្អូនតែអញ្ចឹងរៀងស្អាតតូចល្អនោះបងបងប្អូនបានបកងហើយនឹងថៃថៃខ្ចោះយកមកឡមជូរថៃខ្ចោះដាក់ជាមួយបកងអីហ្នឹងមកស្លល្មមរួមអ្នកនៅទលេស្រួលបងប្អូនមានលោបតែ5 6ហ្នឹងលើកលិចកាត់លិចកើតហ្នឹងបានមកស្លបងប្អូននេះបកងបកងកូនបកងបកងញីបងប្អូនបកងញីវាច្រើនប៉ុណ្ណឹងបើឈ្មោះឈ្មោះបានវាធំឥឡូវអុំទៅមើលមកលោបទៀតហើយអូហប់បាល់រុំទៅនេះផ្លា បាទ អូធំចូលណា ធំអូនេះធំមែន បាក់คนបាក់ដៃ ទៅទៅតាណាចាក់ហើយនៅអូនេះធំមកហើយដាក់ឆ្កែអូន ចង់ស៊ីវាឆ្ងាញ់បាច់លាក់ទុកហ្នឹង ភ្លាមភ្លាម លាក់វាជឿនភ្លាមសាច់នៅសួរហងឆ្ងាញ់ផ្លាច់អូយត្រីសមុទ្រឯនោះ នេះថៃសមុទ្រដែរគេស៊ីឆៅ ថ្ងៃហ្នឹងឲ្យទៅលើអុបដីលើបងនេះអត់អុបដីដែរអុបដី